នៅក្នុងវីដេអូនេះសូមជួបជាមួយនឹងខ្ញុំស្រីអំពីអសរគឺអសរគេអសរម៉ូណាអសរម៉ូយើងអាចឆ្លាក់វាអត់ខុសពីអសរបទេនឹងដែលយើងយកដែលយើងយកលំនាំតាមអសរបហើយអញ្ចឹងកណាបងប្អូនបងអាចឆ្លាក់អសរបបានឈ្មោះថាអាចឆ្លាក់អសរណូបានអសរម៉ូសំទុឆ្លាក់អសរម៉ូបាននេះខ្ញុំមើលកាទៀងគឺអត់ខុសគ្នាពីសបទេហ្នឹងហើយតែគ្រាន់តែយើងវះពោះគេថាវះពោះភាសាខ្មែរគេថាវះពោះណាសូមមកបាត់បានវះពោះមិនជាសូមមកទេអញ្ចឹងយើងទៀងមកនេះនេះអូខេយើងទៀងនេះនេះបន្តិចអាចទាញ2ឬក៏3នេះអូខេនេះធម្មតាយកលោឲ្យវែងជាងបន្តិចហ្នឹងហើយឲ្យខ្ពស់ជាងបន្តិចមកនេះអញ្ចឹងយើងមើលតើតើឆ្លាក់គឺអត់ខុសពីអសសបទេគឺដូចគ្នាណាគ្រាន់តែយើងមាននេះមានវះពោះភាសាខ្មែរគេហៅថាមានវះពោះតែប៉ុណ្ណឹងដើម្បីបានអសមកអឺហ្នឹងហើយហើយសម្រាប់នៅក្នុងសម្រាប់មួយទៀតនេះនេះយើងទាញមកក្រោមណាទាញមកក្រោមនេះគឺអឺក៏អត់ខុសគ្នាបានដែរវាខុសតែយើងធ្វើចង្កាយើងនិយមសក់ណាសក់គឺយើងនិយមផ្សេងផ្សេងគ្នាណាយើងនិយមអ្នកខ្លះគេនិយមសក់បែបនេះច្រើនជាងគេអត់សូវចូលចិត្តបែបនេះទេហ្នឹងក៏មិនដែរគឺគ្រាន់តែជាការនិយមផ្សេងផ្សេងគ្នានឹងធម្មតាទីអសរម៉ូតគឺវាមានផ្សេងគ្នាដើម្បីបង្ហាញអំពីជំរឿហើយនិងលម្អរបស់អសរហើយបើមានតែមួយក៏វាអត់ល្អដែរអ្នកណាខ្លះប្រើនេះយូរយូរទៅគាត់ចង់មកប្រើនេះហើយប្រើនេះយូរយូរទៅគាត់ចង់មកប្រើនេះនឹងជាធម្មតាទេហ្នឹងហើយនេះអឺកណាបើយើងរៀនយើងដឹងយូរទៅអត់លំបាកទេហ្នឹងហើយអឺមិនជាលំបាកទេមិនចោតជាបញ្ហានៅក្នុងការកាន់ណាកាន់ធ្វើឬក៏កាន់បិចនៅក្នុងការឆ្លាក់ទេនេះយើងមើលអឺហ្នឹងមិនមែនថាដោយសារតែខ្ញុំហ្នឹងអឺ
ធ្លាប់ឬក៏ចេះទៅចេះថាស្រួលតែមែនទេគឺកណាបើយើងទម្លាប់ធ្លាប់យើងដឹងអំពីការទាញទៅវាអត់មានជាបញ្ហាប៉ុន្មានទេឥឡូវយើងមកដាក់សមោលសមោលយើងទាញមួយតែណាឫសជើងមកគឺយកចំណុចនេះនេះតទៅនេះហ្នឹងអឺចឹងគឺយើងទាញចូលតាមណាយើងឆ្លាក់មកហើយនឹងណោខំនឹងតិចបាទនេះចូលនេះហ្នឹងអូខេนี่จึงหมองป่ะនេះយើងបានជើងមកបាទអរគុណអូខេអរគុណចំពោះការទស្សនាហើយវីដេអូរបស់ខ្ញុំចង់ដើម្បីបានវីដេអូថ្មីសូមចូលទៅ Subscribe ហើយនិងចុចរូបកណ្ដឹងបងប្អូននឹងទទួលបាននៅវីដេអូថ្មីថ្មីនិងវីដេអូដែលកន្លងមកនឹងដើម្បីបានទស្សនានិងសិក្សារៀនសូត្រក៏ដូចជារៀនគូនៅក្នុងរៀនសាក់នៅក្នុងអសរខ្មែររបស់យើងសូមអរគុណច្រើនសម្រាប់ការទស្សនាវីដេអូ